ឈប់ស្លៀកខោបែបហ្នឹងហើយព្រោះពេលស្លៀកទៅគឺអត់មានឃើញរាងហ្មងស្មើថេងដល់ពីក្រោយឡើងបាក់ហ្មងតែបើដើរវិញក៏អត់សូវស្រួលដែរនេះខ្ញុំតែ45គីឡូផងណានិយាយរួមទៅគឺរាងរបស់ខ្ញុំស្លៀកខោប្រភេទរឹបរាងអត់ស្អាតទេណាស្លៀកខោហ្នឹងទាល់តែដាក់អាវយឺតពីលើឲ្យចិត្តអញ្ចឹងអាហ្នឹងគឺជា style កាលពី10ឆ្នាំមុនឥឡូវអត់ទេស្ដាយណាចំខ្លួនបែបសាមញ្ញសាមញ្ញឯងគ្រាន់តែផ្លាស់ប្ដូរពីការជ្រើសរើសប្រភេទខោបែបហ្នឹងទៅជាទម្រង់បែបផ្សេងខ្លះខ្ញុំអាចរៀបចំលក្ខណៈជ្រើសរើសសំពត់ខូវប៊យតែខ្ញុំអត់ជ្រើសរើសប្រភេទសាច់យឺតទេហើយសំពត់ដែលខ្ញុំជ្រើសរើសនេះអត់យឺតទេអ្នកទាំងអស់គ្នាទៅខ្ញុំអត់ខ្វល់ពីសម្រងខ្លាំងប្រហែលទេខ្ញុំខ្វល់តែថាពេលខ្ញុំស្លៀកទៅគឺវាចេញកន្លែងរៀងតាគៀករៀងអីនឹងស្អាតអត់ដោយសារសំពត់នេះវាមិនសម្រងមកស្មើវារៀងតាំងទៅក្រោមតិចយើងដាក់ជាមួយប្រភេទអាវយឺតឬក៏ប្រភេទអាវកបើកអីក៏បានដែរពេលអ្នកទាំងអស់គ្នាវាលើករៀងឲ្យយើងមែនតែនហ្មងមិនថាខាងមុខឬក៏ខាងក្រោយពិសេសពេលយើងដើរគឺស្រួលខ្លួនរើទី2គឺខ្ញុំជ្រើសរើសប្រភេទអាវបែបធំធំមកទៅនួយជាមួយនឹងខោបែបសាច់កណាត់លាស់លាស់ហើយអាលុងយើងដាក់ជាមួយនឹងខ្សែក្រវ៉ាត់បន្តិចទៅបើឲ្យមើលឃើញទៅរៀងនៅចង្កេះរបស់យើងណារៀបចំខ្លួនបែបនេះក៏ជួយលើករាងយើងបានមួយតង់ដែរមកអត់ឃើញថាយើងនឹងជាមនុស្សដែលមានទម្រង់ខ្លួនបែបស្មើទេហើយក៏វាជួយលាក់បាំងកន្លែងដែលយើងអត់មានតាគៀកថតខាងក្រោយដែរពីព្រោះវាបែបតលីតលីអលុងអលុងណានេះគឺជា lifestyle បែបតលីអលុងនឹងឯងយើងមានពីរជម្រើសហើយទី1សំពត់ខូវប៊យបែបសាច់អត់យឺតប៉ាងទៅក្រោមទី2យើងប្រើប្រភេទខោសាច់កណាត់ដែលលក្ខណៈបែបរៀងទលាទលាធំធំរងទី3យើងអាចលេងប្រភេទ lifestyle បែបរ៉ូបវិញម្ដងរ៉ូបហ្នឹងក៏ខ្ញុំយកបែបរៀងធំធំទលាទលាដែរណាហើយរ៉ូបហ្នឹងវារៀងវាលទេប៉ុន្តែខ្ញុំប្រើប្រភេទអាវកបើកដាក់ខាងក្នុងហើយខ្ញុំដាក់រ៉ូបហ្នឹងពីលើទៅគឺជាការស្រេចបែបរៀង cute អ្នកទាំងអស់គ្នាតែសភាពសភាពបែប cute ទម្រង់មួយនេះហ៎ដល់កលេចមកមើលទម្រង់មួយទៀតគឺជ្រើសរើសបែបសំពត់ខ្លីប៉ុន្តែយកប្រភេទសំពត់បែបវ៉ាល់អាវយើងអាចបែបរៀងទលាទលាអលុងអលុងដាក់ពីលើទៅជាការស្រេចហើយទឹកគឺវាជួយលាក់បាំងរៀងយើងបានស្អាតខ្លាំងមែនតែនហ្មងចុះមានអ្នកណាគេចង់កើតមកអត់មានរាងហ៎ប៉ុន្តែពេលខ្លះយើងរកចំណុចប៉ះពៅបានក៏យើងប៉ះពៅទៅមើលទៅឡើង cute ឃើញទេ cute មែនតែនហ្មងណាសម្រាប់បងបងដែលចូលចិត្តបែបរៀងខ្លីៗហើយគិតថាទម្រង់ខ្លួនអត់ស្អាតអាចប្រើជាមួយសំពត់វ៉ាល់វិញម្ដងចង់តនុយក៏បានចង់តម្លាក់អញ្ចឹងក៏បានទម្រង់មួយទៀតគឺជ្រើសរើសប្រភេទអាវរៀងខ្លួនខ្លីបូកជាមួយនឹងខោបែបជើងធំធំទលាទលាយខោបែបនេះគឺជួយលាក់បាំងកន្លែងតាគៀកនិងកផ្លូវយើងខ្លាំងបើថាបងបងឬក៏អូនអូនដែលមានតាគៀកធំគល់ផ្លូវយើងធំកពួនជើងធំអីលេងទម្រង់បែបនេះក៏ស្អាតដែរបងបងទាំងអស់គ្នាមួយទៀតគឺលក្ខណៈសំពត់ខ្លីជាមួយនឹងអាវបែបប៉ោងប៉ោងធំធំណាតែ style បែបនេះសម្រាប់អ្នកគីឡូ S គីឡូ M ប្រើបានបើធំជាងខ្ញុំខ្ញុំខ្លាចថាមើលទៅវាធំខ្លាំងពេកទម្រង់បែបនេះក៏ជួយលាក់បាំងរាងរបស់យើងកន្លែងតាគៀកនិងកផ្លូវយើងដែរ។